នាងខ្ញុំសូមអនុញ្ញាតគ្រប់ជំរាបសួរប្រិមិត្តពុកម៉ែបងប្អូនដែលតែងតែនិយមស្ដាប់ព័ត៌មានតាមសង្គម YouTube ថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទនិស្សិតខ្មែរម្នាក់ស្រក់ទឹកភ្នែកចារំភើបជំនួសមិត្តមីយ៉ាន់ម៉ាដែលបានត្រឡប់ទៅស្រុកកំណើតវិញចាចាមុននឹងចូលអត្ថបទសូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទថ្មីៗបន្ថែមជារៀងរាល់ថ្ងៃនិស្សិតខ្មែរស្រក់ទឹកភ្នែករំភើបជំនួសមិត្តមីយ៉ាន់ម៉ាដែលពួកគេបានវិលទៅប្រទេសគេវិញដើម្បីការពារឆ្លងវីរុសកូវីដ-19ចានេះបើយោងទៅតាមគណនី Facebook ដែលមានឈ្មោះថាប៉ែនបារាំងបានធ្វើការលើកឡើងឲ្យដឹងនៅលើបណ្ដាញសង្គម Facebook ថាមិត្តរួមថ្នាក់មីយ៉ាន់ម៉ារបស់ខ្ញុំបានមកដល់ប្រទេសកំណើតរបស់ពួកគេនៅម៉ោង2ព្រឹកនេះខ្ញុំពិតជារំភើបណាស់បានឃើញពួកគេចោះចោតដោយសមត្ថភាពពីទីក្រុងហ្វូហានមុនពេលពួកគេចាក់ចេញពីអន្តរសេវាសកម្មពួកគេបានផ្ដល់អាហារទាំងអស់ដែលពួកគេមានដល់ខ្ញុំហើយភាពសប្បុរសនិងទឹកចិត្តរបស់ពួកគេបានធ្វើឲ្យខ្ញុំស្រក់ទឹកភ្នែកបច្ចុប្បន្នពួកគេត្រូវបានតម្កល់ទុកក្នុងមន្ទីរពេទ្យមួយក្នុងទីក្រុងម៉ាន់ដាឡេចាដើម្បីធ្វើការត្រួតពិនិត្យសុខភាពពួកគេបានទូរស័ព្ទមកខ្ញុំនៅព្រឹកនេះដើម្បីលើកទឹកចិត្តឲ្យខ្ញុំរងមាំរក្សាក្តីសង្ឃឹមឲ្យមានទំនុកចិត្តខ្ញុំសង្ឃឹមថាអាចនឹងហោះហើរត្រឡប់ទៅស្រុកកំណើតខ្ញុំវិញនៅប្រទេសកម្ពុជាជាមួយមិត្តខ្ញុំក៏ដូចមិត្តដទៃដែរចាអត្តបទក៏បានបញ្ចប់ហើយពុកម៉ែបងប្អូនចាគាត់រៀននៅប្រទេសគេពេលដែលឃើញប្រទេសគេកើតជំងឺនេះច្រើនគាត់ក៏មានអារម្មណ៍ភ័យខ្លាចចាជាចុងក្រោយនេះខ្ញុំក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនហើយជាចុងក្រោយក៏សូមឲ្យពុកម៉ែបងប្អូនជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទថ្មីៗបន្ថែមជារៀងរាល់ថ្ងៃចាសូមអរគុណសូមជម្រាបលា